សម្រាប់វីឡានេះគឺមានទំហំដីទទឹង7.5ម៉ែត្រជាមួយនឹងបណ្ដោយ20ម៉ែត្រ។ បាទសួស្តីបងបង ថ្ងៃនេះខ្ញុំមានទីតាំងវីឡាមួយកន្លែងនៅខាងជ្រោយចង្វា ដែលមាន4បន្ទប់គេង5បន្ទប់ទឹក អញ្ចឹងបងអាចចូលទៅទស្សនានៅខាងក្នុង។ វីឡានេះស្ថិតនៅជិតស្ពានជ្រោយចង្វា ក្បែរសាលា Norton នៅលើផ្លូវជាតិ 6A ដែលមានទីតាំងនៅក្នុងបុរីសុភមង្គល។ សម្រាប់វីឡានេះគឺមានទំហំដីទទឹង7.5ម៉ែត្រជាមួយនឹងបណ្ដោយ20ម៉ែត្រ យើងនៅសល់ដីចំហៀង1ម៉ែត្រកន្លះ និងទំហំផ្ទះ6ម៉ែត្រគុណនឹង12ម៉ែត្រ។ នៅខាងក្នុងផ្ទះយើងមាន4បន្ទប់គេងធំធំជាមួយនឹង5បន្ទប់ទឹក ជាតំបន់ដែលសុវត្ថិភាពនិងស្ងប់ស្ងាត់សម្រាប់ក្នុងការរស់នៅ ជាពិសេសយើងងាយស្រួលក្នុងការចេញចូលក្នុងក្រុងតែម្ដង។ លឿនឡើងបងបងកម្រងចាំ បញ្ញាប់តាក់ទងមកក្រុមការងារយើងខ្ញុំឥឡូវនេះ ដើម្បីទទួលបានព័ត៌មានបន្ថែម។